្រៀនបដៅឬខ្វះនៅការប្រតិបត្តិនៅពធដើម្បីលះនៅអកុសលធម៌លះនៅកិលេសតណ្ហាទេសក្តិសពនឹងមិនមានទេព្រោះมันបានអាចរួចអំពីវដ្តសង្សារតើតែមានកិច្ចប្រតិបត្តិអប្រមប្រតិបត្តិទៅតាមធម៌ធ្វើឲ្យជាក់ច្បាស់នៅសច្ចធម៌ទើបបានរួចចាក់ទុកបាននៅសេចក្តីសុខពិតៗដូច្នេះនៅក្នុងឱកាសនេះជាការចាប់ផ្ដើមដែលនឹងត្រូវលើកយកនៅពធគឺបេសនធម៌ធម៌ដែលត្រូវចម្រើនផងធម៌ត្រូវលះផងត្រធម៌ដែលត្រូវបន្ទោបងផងទី1មានភាវេតិធម៌ដែលត្រូវចម្រើនទី2វិនោតេតិធម៌ដែលត្រូវបន្ទោបងត្រូវបន្ទោបងចោលទី3បច្ចហតិធម៌ដែលត្រូវលះហើយនឹងបន្តទៅទៀតញាតិញោមនឹងបានស្ដាប់ថាធម៌ដែលត្រូវចម្រើនមានធម៌អីកិច្ចការងារអីខ្លះដែលត្រូវចម្រើនហើយធម៌ដែលត្រូវបន្ទោបងតើត្រូវបន្ទោបងធម៌អីត្រូវបន្ទោបងរឿងអីហើយធម៌ដែលត្រូវលះបងតើការត្រូវលះបងនឹងធម៌អីខ្លះដែលត្រូវលះបងដើម្បីបាននៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងឱកាសនេះជាកណ្ដាលខ្ញុំកណ្ដាលធម៌ភាពនៅសូមឱកាសពីគណៈគុណចាស់មហាព្រះមហាទាំងពីរជាធម្មកថាគឺលើកនៅធម៌ទី1ធម៌ដែលត្រូវចម្រើនសំគួរតាមការវេលានឹងទុកឱកាសដល់គណៈគុណមហាទាំងពីរនឹងបានលើកយកមកសម្ដែងពីធម៌ទី2និងទី3ញាតិញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីព្រះសម្មាសម្ពុទ្ធជាម្ចាស់ប្រងទ្រង់ត្រាស់សម្ដែងទុកមកសម្រាប់សត្វលោកគឺត្រូវមានការចម្រើនចម្រើននៅសេចក្តីល្អគ្រប់យ៉ាងដែលត្រូវចម្រើននិងជាធម៌ដែលត្រូវចម្រើនគឺកុសលធម៌កុសលធម៌គ្រប់យ៉ាងដែលត្រូវកើតនៅក្នុងសន្តានត្រូវកើតនៅក្នុងចិត្តបណ្ដាមហាកុសលទាំង8និងជាខាងដើមដែលត្រូវចម្រើនត្រូវធ្វើឲ្យកើតឡើងត្រូវធ្វើឲ្យប្រសើរត្រូវកពូនឲ្យបានច្រើនជាប្រចាំគ្រប់ពេលវេលាឬសរុបសេចក្តីមកថាបុណ្យនឹងឯងត្រូវចម្រើនមិនត្រូវលមមមិនត្រូវគ្រប់គ្រាន់មិនត្រូវសន្តោសជាមួយនឹងបុណ្យបុណ្យគឺទាំងថ្នាក់ទានធានទាំងថ្នាក់សិលបុណ្យទាំងថ្នាក់ភាវនានិង3នឹងដែលជាសេចក្តីសង្ខេបខ្លីសម្រាប់ញាតិញោមពុទ្ធបរិស័ទសប្រុសប្រុសស្រីជាគហាវេសត្រូវចម្រើនគឺការធ្វើទានការរក្សាសិលការចម្រើនភាវនា3នឹងឯងដែលត្រូវចម្រើនត្រូវធ្វើឲ្យកើតឡើងធ្វើឲ្យប្រសើរធ្វើឲ្យបានច្រើនជាប្រចាំថ្ងៃមិនត្រូវលមមមិនត្រូវគ្រប់គ្រាន់អត់ទាន់គ្រប់គ្រាន់មិនលមមមិនសន្តោសជាមួយនឹងបុណ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដាស់តឿនក្រើនរំលឹកសត្វលោកនឹងថាមិនត្រូវគ្រប់គ្រាន់ជាមួយបុណ្យខណៈពេលណាដែលយើងមិនទាន់បាននៅអរហត្តមគ្គមិនទាន់ចប់កិច្ចសិក្សាបានទៅជាអសិក្ខបុគ្គលនោះកាលណានៅជាបុត្រជននៅត្រឹមសិក្ខបុគ្គលត្រូវចម្រើនត្រូវមិនដំអង់ត្រូវមិនសន្តោសជាមួយនឹងកុសលកុសលគ្រប់យ៉ាងរួមសេចក្តីក្តីទានសិលភាវនាកុសលដែលត្រូវចម្រើនបដាពុញ្ញកិរិយាវត្ថុទាំង10ទានសិលភាវនាអបច្ចាយនៈប
តតានមោទនីមយៈបតិទានមយៈធម្មសវណមយៈធម្មទេសនាមយៈទិដ្ឋជុកម្មៈហេតុ10យ៉ាងនឹងដែលជាហេតុនាំឲ្យកើតបុណ្យត្រូវចម្រើនគ្រប់ពេលមិនល្មមមិនគ្រប់គ្រាន់អត់មានសន្តោសជាមួយនឹងបុណ្យតែបាបត្រូវឈប់ត្រូវឈប់ត្រូវគ្រប់គ្រាន់ត្រូវល្មមត្រូវលះបង់ត្រូវផ្អាកថាសន្តោសជាមួយបាបធ្វើមកឲ្យប៉ុណ្ណឹងគ្រប់គ្រាន់ឲ្យឈប់ធ្វើទៀតគឺត្រូវចម្រើនខាងកុសលឲ្យច្រើនដើម្បីបានជាទីពឹងជាទីរលឹកព្រោះកុសលសេចក្តីល្អបុណ្យនឹងជាឈ្មោះនៃសេចក្តីសុខកាលណាបានសុខគឺដោយវិបាកនៃបុណ្យដោយវិបាកនៃកុសលដោយវិបាកនៃសេចក្តីល្អដែលបានបំពេញហើយនឹងជាការលើកឡើងត្រុសត្រួសញាតិញោមក៏សិតតែជាអ្នកបានស្ដាប់បានរៀនសិក្សាអីច្រើនហើយក៏នឹងបានយល់ជ្រួតជ្រាបថាកុសលធម៌នឹងត្រូវចម្រើនហើយមិនត្រឹមតែថ្នាក់ទានដែលយើងត្រូវធ្វើថាបុណ្យដែលត្រូវអស់លុយត្រូវធ្វើជាទូទៅញាតិញោមពុទ្ធបរិស័ទសប្រុសប្រុសស្រីជាប្រដ្ឋខ្មែរនឹងច្រើនតែសង្កត់ថាបុណ្យនឹងតើអស់លុយតើត្រូវចំណាយលុយបុណ្យអស់លុយក៏ត្រូវធ្វើបុណ្យដែលមិនអស់លុយនោះក៏ត្រូវចម្រើនបុណ្យថ្នាក់សិលបុណ្យថ្នាក់ភាវនាគឺថ្នាក់អប់រំនឹងឯងដែលត្រូវចម្រើនរាល់ថ្ងៃរាល់ពេលរាល់នាទីរាល់ដង្ហើមចេញចូលត្រូវអប់រំត្រូវប្រព្រឹត្តត្រូវប្រតិបត្តិនៅក្នុងជីវិតនឹងអត់អាចធ្វេសប្រហែសមិនប្រមាទមិនភ្លេចខ្លួនក្នុងការអប់រំចិត្តនឹងជាបុណ្យកុសលថ្នាក់ភាវនាដែលត្រូវចម្រើនគ្រប់ពេលគ្រប់ទីកន្លែងញាតិញោមនៅទីនឹងទៅផ្ទះនៅទីណាអីជាមួយក្រុមគ្រួសារកូនចៅនឹងត្រូវចម្រើនអាបុណ្យដែលមិនអស់លុយនឹងមានចាប់ពីទានចាប់ពីសិលទៅនឹងដែលត្រូវចម្រើនឲ្យមិនអស់លុយមិនខាតពេលមិនត្រូវចំណាយកម្លាំងបងចំណាយតែកម្លាំងចិត្តនឹងត្រូវចំណាយតែកម្លាំងស្មារតីគឺមានសតិគ្រប់កាលក្នុងឱកាសអប់រំនៅដើម្បីបានទៅជាធម៌ដែលត្រូវចម្រើនហៅថាភាវេតិអញ្ចឹងសូមអនុមោទនីខ្ញុំកណ្ដាអាភិបលើកឡើងប៉ុណ្ណឹងហើយកណ្ដាកុំចាស់ទាំងពីរព្រះអង្គនឹងត្រូវថែមអីចង់ថែមអីយ៉ាងណាដើម្បីសម្រួលទៅតាមពេលវេលាហើយបន្តទៅក៏រតនីកណ្ដាកុំចាស់មហាឡៃសរិទ្ធលើកឡើងពីធម៌ដែលត្រូវលះបង់គឺធម៌ដែលត្រូវលះបង់តើធម៌អីខ្លះដែលត្រូវលះបង់ញាតិញោមពុទ្ធបរិស័ទទាំងប្រសង់ទាំងខុសដែលត្រូវលះបង់ត្រូវដោះខាត់ត្រូវសម្អាតត្រូវលះបង់ដែលថាត្រូវលះបង់នឹងធម៌អីដើម្បីលះបង់ព្រោះធម៌ដែលត្រូវលះបង់នឹងគឺធម៌នឹងជាហេតុនាំឲ្យកើតទុក្ខមិនសុខមិនសុបាយមិនស្រួលឲ្យជាប់នៅក្នុងវត្តដាក់នឹងតើធម៌អីនឹងមាននៃអត្តន័យយ៉ាងណាឬក៏ត្រូវលះអីយ៉ាងណាសូមកណ្ដាលគុណចាស់និមន្តចូលរួមបានជាទីជ្រះថ្លាដល់ញាតិញោមជាពិសេសញោមដែលជាម្ចាស់បុណ្យបានជាទីជ្រះថ្លាមានកម្លាំងចិត្តរឹតតែមាំក្នុងការប្រព្រឹត្តប្រតិបត្តិទៅតាមប្រធមព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងទុកមកនឹងបាទដើម្បីបានរួចចាក់ទុកគោលដៅពុទ្ធសាសនាគឺសំខាន់ការរួចចាក់ទុកពីវដ្តសង្សារនឹងឯងធ្វើបុណ្យកុសលគ្រប់យ៉ាងនឹងមិនដើម្បីត្រឹមសម្បត្តិមនុស្សសម្បត្តិទេវតាហឹកហែកអីប៉ុណ្ណឹងទេប៉ុន្តែគោលដៅនោះគឺត្រូវដល់ព្រះនិព្វានដែលជាទីរួចចាក់ទុករួចចាក់ភ័យនឹងអញ្ចឹងសូមរតនីសូមអនុមោទនី
និមោទសភៈកវតោរហតោសមាសម្ពុទ្ធសៈនិមោទសភៈកវតោរហតោសមាសម្ពុទ្ធសៈនិមោទសភៈកវតោរហតោសមាសម្ពុទ្ធសៈនិមថោរតនតយសៈវន្ទាមីទូលព្រះបង្គំខ្ញុំព្រះអង្គសូមលើកហត្ថាទាំងពីរប្រណមថ្វាត់ថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាដ៏យ៉ាងក្រៃលែងសូមក្រាបថ្វាយបង្គំចំពោះពុទ្ធេរានុថេរៈគ្រប់ព្រះអង្គជាពិសេសព្រះអង្គគ្រូមេចៅអធិការវត្តទូលទំពូងដែលមានសេចក្តីអត្យាស្រ័យអនុគ្រោះដល់ពុទ្ធបរិស័ទម្ចាស់បុណ្យដើម្បីបានបំពេញកងការមហាកុសលនៅក្នុងថ្ងៃនេះនឹងបានអញ្ជើញពុទ្ធបរិស័ទគ្រប់ទិសទីដើម្បីចម្រើននៅបុណ្យមួយចំណែកទៀតសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមង្គលសទ្ធាកងនមនីជាបច្ច័យអធិការវត្តសំពៅមាសដែលជាវិធិរៈអធិបតីក្នុងការចាត់ចែងសម្ដែងព្រះធម៌ទេសនាក្រែ3ជាធម្មទានក្នុងគណៈពេលនេះដោយសេចក្តីគោរពជ្រះថ្លាសូមធ្វើការរាប់អានដ៏ជ្រាលជ្រៅបំផុតចំពោះគណៈគុណចាស់ភិក្ខុអត្តកិរិវតោឡងសភាពនិងជាវិធិរៈក្នុងការឆ្លៀវឆ្លាស់ចាត់ចែងសម្ដែងពធោពិរោះដល់ពុទ្ធបរិស័ទដែលគង់លើក្រែធម្មយាសនៈពេលនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់ទិសគ្រប់ទីទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យចម្រើនព្រះជួនជូនចំពោះញោមស្រីឧបាសិកាហេងហុយឡាងជាអធិបតីដែលមានកូនចៅទាំង5រូបមានប្រសាបង្កើតនិងចៅចៅដែលបានជើញមកពីសហរដ្ឋអាមេរិកជាដើមចូលរួមថ្ងៃនេះលះបង់ពេលវេលាដ៏មានតម្លៃធ្វើបុណ្យជូនចំពោះលោកយាយឧបាសិកាដែលត្រូវជាយាយជាម៉ាយ៉ាងណាហ្នឹងគឺប្រារព្ធនៅក្នុងថ្ងៃនេះដែលមានព្រះអង្គគ្រូលើកឡើងអំពីខាងដើមតាកតងទៅនឹងពធទេសនាចំពោះខ្ញុំកូនណាដែលត្រូវលើកឡើងគឺធัวដែលត្រូវលះបង់បងណានឹងគេលើកឡើងបាញ់មិញហ្នឹងគឺធัวត្រូវលះបង់ត្រូវកំចាត់ចោលព្រះអង្គគ្រូលើកអំពីធัวដែលគួរចម្រើនធัวដែលគួរលះបង់ញាតិញោមពុទ្ធបរិស័ទទាំងឡាយក្នុងអង្គធัวថាបាបទាំងឡាយបងបាបទាំងឡាយហ្នឹងគឺយើងគួរលះបង់អំពើអាក្រក់ទាំងឡាយយើងគួរលះបង់អំពើទុច្ចរិតទាំងឡាយហ្នឹងគឺយើងគួរលះបង់បងនឹងក្នុងបាលីតាវិណូទេតិនឹងធัวដែលយើងត្រូវលះបង់ចោលគឺជាធัวអាក្រក់វាប្រព្រឹត្តទៅធ្វើឲ្យយើងហ្នឹងកើតទុក្ខបងធัวដែលនាំឲ្យយើងកើតទុក្ខក្នុងបីដកលេខ20លោកលើកឡើងនៅក្នុងនោះគឺនិវរណធัวតើនិវរណធัวហ្នឹងគឺជាធัวដែលយើងត្រូវលះបង់ចោលប៉ិនក្នុងទីនេះអាត្មាមិនលើកនិវរណធัวទេលើកធัว5ផ្សេងទៀតស្រាលឲ្យញាតិញោមពុទ្ធបរិស័ទនឹងស្ដាប់តើស្ដាប់ទៅកើតនៅសេចក្តីជ្រះថ្លាប៉ុន្តែគាត់ថាកម្លាំងនៃការលះហ្នឹងវាផ្សេងអំពីនិវរណធัวប៉ុន្តែសត្វតៃជាបពញ្ញធัวដែរទេហើយលើកឲ្យងាយហ្នឹងគឺសិល5របស់ញោមហ្នឹងពោមិនលើកអីឆ្ងាយទេឲ្យញាតិញោមបានរីករាយបានជ្រះថ្លាទៅនៅក្នុងអង្គសិលរបស់ខ្លួនពោនឹងធัวត្រូវ
កំចាត់ចោលនឹងទី1បាណាតិបាតាវេរមណីបាទញាតិញោមគ្រប់គ្នារឿងសម្លាប់ហើយមិនទាន់កំចាត់បានទេព្រោះនៅជាក្រាមជើងឆ្នាំងនៅជាមេផ្ទះនៅជាម្ដាយគេនៅជាម៉ែគេនឹងមិនសូវកំចាត់ចោលបានទេបាណានឹងព្រះលោកប្រាប់ឲ្យយើងវាចាកឲ្យចុះបាណានឹងជាធម៌បាបនឹងកាលណាបើយើងលះបាបទៅវាយ៉ាងម៉េចថាបាណានេះកាលណាបើយើងលះបាននាំឲ្យយើងអាយុវែងណែអាយុវែងហ្នឹងគឺវែងដោយការមិនសម្លាប់អ្នកដតីមិនបៀតបៀនអ្នកដតីមិនធ្វើឲ្យអ្នកដតីក្តៅកាហាយហ្នឹងឈ្មោះថាជាសាវកសាវិកាឈ្មោះថាភិក្ខុញាតិញោមក៏ជាភិក្ខុប៉ុន្តែបួសដោយចិត្តកាយហ្នឹងនៅផ្ទះនៅទេប៉ុន្តែចិត្តបួសគឺការមិនសម្លាប់សត្វដោយការមិនបៀតបៀនគឺមិនញ៉ាំងបាបឲ្យកើតមាននឹងអញ្ចឹងយើងត្រូវបិទបាបនឹងទី1ហ្នឹងគឺថាត្រូវលះបង់ចោលហ្នឹងគឺការសម្លាប់សូម្បីសត្វបណ្ណាក៏ដោយព្រោះក្នុងពុទ្ធសាសនាយើងព្រះអង្គហាម5យើងឲ្យលះបង់នៅបាបតកតងនឹងការសម្លាប់គឺសម្លាប់សត្វណាប្រហ្នឹងនឹងញាតិញោមជាយាមបានប្រមាណប្រាំងប្រែងប្រមាណលះបង់ប្រមាណអធិដ្ឋានហ្នឹងគឺថាវេរៀវាតិចច្រើនទៅតាមហ្នឹងអ្នកសម្លាប់ច្រើនទៅវាមានពៀច្រើនទៅវាមានទុកច្រើនមកកើតមកនៅក្នុងលោកនឹងឈឺច្រើនមកមានសេចក្តីទុកច្រើនអាស្រ័យមកពីអីថាមកពីបុព្វកម្មនឹងគឺការបៀតបៀនសត្វវានាំឲ្យយើងឈឺដៃឈឺជើងឬក៏គ្រោះថ្នាក់ដោយប្រការផ្សេងផ្សេងនឹងអាស្រ័យដោយបាបកម្មពីខាងដើមទី2អតនេតនៈបើចង់ឲ្យគួងវងទ្រពគឺកុំលួចគេញោមអានិសង្ឃនៃការវាចាកការលួចនឹងគឺនាំឲ្យយើងគួងវងទ្រពហ្នឹងគួងវងសម្បត្តិគួងវងវត្ថុអ្វីដែលជាទីស្រឡាញ់ហ្នឹងគឺត្រូវយើងលះបង់ចោលដែរការលួចហើយការលួចហ្នឹងវាធ្លាប់ដៃញោមលួចគេធ្លាប់ដៃដេកថ្ងៃធ្លាប់ភ្នែកអាហ្នឹងញាតិញោមចាំហ្នឹងជាបាបដែរដែលជាធัวដែលយើងត្រូវលះបង់អាហ្នឹងធัวអតនេទានៈហ្នឹងហើយញាតិញោមជាយាមលះទៅវាទោះបីឥឡូវយើងមិនទាន់លះបានតែប្រឹងប្រែងបងព្រោះនឹងជាបាបនឹងជាសេចក្តីទុកដែលនាំឲ្យយើងនឹងឯងក្តៅកាហាយបងអានឹងជាប្រធានមួយអានឹងមិនចាំបាច់អីចូលទៅដល់ឲ្យស៊ីជ្រៅលះតាធัว5ហ្នឹងឲ្យបានមានតែសិល5ទាំងអស់គ្នាស្រុកយើងគ្មានលួយគ្នាទេញោមអត់មានលួយគ្នាទេឲ្យតែមានសិល5ប៉ុន្តែគាត់ណែយើងនឹងសិលវាត្រឹមតែអំបីតែប៉ុណ្ណោះទេគាត់សិល8ទេញោមតាអត់នឹងលួចសិនណាចាំទៅវត្តចាំថ្ងៃសិលអាចយោម៉ាំងផាន់ទេអាចកមាខុសសិនណាដៃគុនអើយដៃគុនមកលួចយកសិនហើយរបស់នឹងសម្លាប់សិនណាចាំថ្ងៃសិលចាំទៅសុំតអាហ្នឹងញាតិញោមគឺយើងមានត្រឹមតែបរិមាណតែការលះបង់វាអត់មានស្រុកខ្មែរយើងតែ 90% មកអ្នកកាន់ពុទ្ធសាសនាសម្លាប់នៅតែសម្លាប់អីស្រុកគេដតីជួនខ្លះគេអត់សម្លាប់សត្វទេញោមគេឃើញសត្វឆ្កែសត្វឆ្មាសត្វព្រៃអីបោលចូលស្រុកអីហ្នឹងគេព្យាយាមការពារស្រុកយើងអ្នកកាន់ពុទ្ធសាសនាមែនប៉ុន្តែបើហ៊ានតែក្តានមួយបោលចូលពេញវាយងាប់វាយងាប់ហ៎ញោមតែរបស់អីក៏ដោយទៅសិលមកវិញមកបន់ញោមហុយឡាងវត្តទូលតពូងឃើញគេជ្រុះ50ដុល្លារដាក់កប៉ៅខ្វាប់យាយអើយយាយមានឃើញលុយខ្ញុំអូអត់ដឹងផងបានបាត់ឃើញហ៎អស់អត់ការលួចគេបាត់ដែររបស់គេនៅហួងហែងយើងអត់ប្រាប់គេអានឹងឈ្មោះថាលួចញោមអោទី3កាមេសមិច្ឆាចរៈក្តីក្តៅកាហាយ
មកអ្នកផ្ទះហ្នឹងមិនសូវល្អទេវាល្អតែលួចលាក់ខាងក្រៅប្រពន្ធខ្លួនឯងមិនសូវមកសົບទេវាទៅសົບតែរឿងដតីគេចេះលួងគេចេះលោមកអាហ្នឹងឯងញាតិញោមមើលយើងវាអត់ចេះគ្រប់យើងអត់មានសេចក្តីសន្តោសចំពោះកូននិងប្រពន្ធកូននិងប្តីហើយត្រូវសម័យបច្ចុប្បន្នបច្ចេកវិទ្យាវាបំពុលចិត្តមនុស្សផងញោមឯងពេលខ្លះទៅក៏រឿងបាយក្តាំងក៏លែងគ្នាកើតដែរណាញោមហើយយើងគិតមើលមើលពេលការមួនលោកសត្វតែល្បីល្បីទៅសោតមួនទៅទេសនាប៉ុន្តែល្មែនតែនរឿងខុសគ្នាតាមមួយម៉ាត់យល់ច្រឡំតែមួយម៉ាត់វាអាងសិតរៀងខ្លួនទៅលែងយល់កតញ្ញូម៉ែឪបែកបាក់គ្នាបាត់ហើយមើលមើលញាតិញោមអញ្ចឹងចិត្តមនុស្សយើងវាស្រាលវាស្រាលវាខ្លីមកអាងអីបន្តិចមកតែលែងឲ្យរត់ចោលផ្ទះម៉ែឪញោមញោមក៏ដូចគ្នាដែរចាំកូនមកប្របេប្របាលះបងសពបែបសពយ៉ាងហ្នឹងអាហ្នឹងលួមកូនណារាល់ថ្ងៃហ្នឹងតែនេះតែនោះឲ្យតែគេរៀនឲ្យតែគេសូត្រឲ្យគេនៅផ្ទះតែខុសចិត្តមកគេទៅនៅខាងក្រៅបាត់យើងយំបាត់ដែរហ្នឹងទឹកភ្នែកបាត់ដែរខំចាំគេមកជីវិតគេរត់ចោលយើងព្រោះតែរឿងមួយម៉ាត់ពីរម៉ាត់ហ្នឹងអាហ្នឹងស្មារតីមនុស្សសពថ្ងៃហ្នឹងខ្សោយណាស់តែបើរឿងសម្ភារៈការស្លៀកពាក់ដោយកាយដោយវាចាអីគឺថាម្នាក់ច្រកថ្មភ្លឺច្រកដៃក្រហមនិងមាសពេជ្រនឹងសស្រោកសស្រាប់ប៉ិនបើនិយាយពីចិត្តវិញនៅកដាលវាលដូចអាក្រាតកាយអញ្ចឹងខោតោះអីបន្តិចបន្តួចមិនបានបេតបៀនសម្លាប់ងាក់ងើត្អូញត្អែឈឺចាប់អត់មានរឹងមាំអីបន្តិចទៀតញោមអត់មានរឹងមាំទេកាយនឹងមើលចម្រើកតែសំបែងអីល្អល្អប៉ុន្តែបើចិត្តវិញញោមហើយកុំខុសមកបន្តិចសម្លាប់ខុសមកបន្តិចបៀតបៀនអញ្ចឹងយើងរក្សាចិត្តណាព្រោះកាយក៏មានរោគចិត្តរឹតតែមានរោគហើយចិត្តនឹងរោគដល់8ចំណុចឯណោះអានឹងចឹងបានប្រពន្ធថាអប់រំចិត្តឲ្យតែបានល្អទោះបីនៅផ្ទះខ្ទមក៏សុខដែរហើយតែនៅផ្ទះថ្មយ៉ាងម៉េចមកដល់ផ្ទះនឹករឿងប្តីមានតែឈឺចាប់នឹករឿងកូនមានតែឈឺចាប់រឿងនឹកកាងារមានតែគេបោកប្រាស់អត់មានអីមកសុខទេអាត្មាមិនសូវទៅសើញោមមានប្រមាណទេញោមមកនឹងគ្រាន់តែបង្អួតលោកមកគ្រាមកពេលប៉ុណ្ណោះទេបើតាមពិតសេចក្តីសុខនឹងមិនសូវមានខ្វល់ច្រើនលំបាកច្រើនវេទនាច្រើនគ្រាន់តែមកប៉ុណ្្នឹងម្នាក់ខលទូរស័ព្ទម៉ែអើយបញ្ញាប់ទៅផ្ទះមកយ៉ាងនេះយ៉ាងនោះគ្មានណានៅចាំផ្ទះបាយទឹកអត់ដឹងឯណាណៃតលមកឯងឯណោះបានកូនខ្ញុំវាហូបកើតមកចាំទៅអីមើលមកប៉ុននឹងច្បាំងងាយទេណាអានឹងឲ្យចិត្តយើងបានឃើញអញ្ចឹងអ្វីក្នុងលោកនេះវាមកពីការជំពាក់ត្រឹមតែអារម្មណ៍ប៉ុណ្ណឹងទេដល់ពេលចាស់ទៅមើលមាននរណាគេទៅថ្នមយើងមាននរណាគេទៅលះបង់ដើម្បីយើងម្នាក់មានខ្លួនឯងជាទីពឹងអ្វីដែលយើងនៅអាស្រ័យបានទៅនៅរស់ទេពេលស្លាប់ទៅគ្មានណាគេសុខចិត្តទៅស្លាប់ជាមួយយើងទេមានតែកម្មទេកម្មល្អកម្មអាក្រក់ហ្នឹងបើកម្មល្អទៅធ្វើឲ្យយើងសុខច្រើនទៅបើកម្មអាក្រក់ទៅធ្វើឲ្យយើងຕົកហើយអត់មានអ្នកណាមកជួយដោះស្រាយទេមានតែខ្លួនឯងនឹងប្រឹងប្រែងតស៊ូទី4ញាតិញោមកុហកញាតិញោមវាចាកាកុហកបានតែនៅហើយបើញោមនៅទៀងសូវអីទេបើញោមអាជីវកម្មអ្នកលោដោមផ្សារហ្នឹងមិនសូវប្រមាណទេញោមបើប្រាប់គេត្រង់គេមិនសូវទិញតលកុហកអញ្ចឹងទៅរបស់ប៉ណៃថាប៉ណៅយ៉ាងហើយក៏រួចខ្លួនអីចឹងអានឹងតើយើងលះបង់ញោមសិលរបស់យើងពើបាបនឹងគឺគួរលះបង់ចោលបើសុខចិត្តថាស្លាប់ដោយសារមិនកុហកវាក្រាន់បើជាងការកុហកហើយការកុហកនឹងវានាំឲ្យយើងនឹងឯងធ្លាក់ទៅនៅក្នុង
អបាយភូមិធ្លាក់ទៅទីរងទុក្ខរងវេទនាទី5នឹងឯងវាចាក់ទឹកសវឹងជាបាបមួយដែរហ្នឹងហើយទឹកសវឹងអាត្មាមិនថាចំឈ្មោះប្រភេទអ្នកណាអ្នកណីទេប៉ុន្តែគាត់យើងគិតថាទឹកសវឹងចំចោះហើយមើលញាតញោមមើលហ្នឹងក្រាន់បើហើយប៉ុណ្ណឹងប្រហែលជាអត់ទទួលទឹកសវឹងទេណាបើប៉ុនខ្លះអីមានសត្វដោតន្ត្រីគេសួរទៀតបើអត់ទឹកសវឹងគេមិនមកប៉ុនទេហើយមើលកំសុំបីឡើយតើប៊ឺស្ដេកំសុំបីឡើយតើវេឌីងអាពាហ៍ពិពាហ៍ការកូនសុំបីតែប៉ុនហើយក៏មានយកស្រាយកបៀមកទទួលហើយរឿងអីដែលត្រូវបានសក់អ្នកណាធ្វើទៀនឲ្យស្រាកើតជាតិក្រោយមានទ្រព្យច្រើនខ្លួនឈួតចង់បានអីញោមអ្នកណាឲ្យទៀនហើយធ្វើប៉ុនហើយសម្លាប់សត្វធ្វើប៉ុនកើតជាតិក្រោយមានទ្រព្យមែនប៉ុន្តែអត់បានចាយវាយទ្រព្យមុនស្លាប់មុនចាយវាយនឹងទៅទៀតវាអយោខ្លីឯមើលព្រះលោកប្រាប់យើងនៅក្នុងប្រសូតថាធ្វើអីក៏ដោយធ្វើប៉ុនកំបៀតបៀនខ្លួនឯងនិងកំបៀតបៀនអ្នកដទៃហើយបៀតបៀនខ្លួនឯងយ៉ាងម៉េចបើធ្វើប៉ុនតែទទួលទឹកសវឹងអានឹងបៀតបៀនជាតិកំណើតយើងហើយដល់ឲ្យគេវិញហ្នឹងវានាំឲ្យយើងវិកលចរិតហ្នឹងឯងនាំឲ្យយើងឈួតហ្នឹងឯងហើយមានទៅចំណាញ់អីញោមហើយព្រះលោកប្រាប់យើងទី1ខាតប្រាក់ទេហ្នឹងតែទឹកសវឹងហូបមកកេះពីកេះមកហ្នឹងបានគេឲ្យឆាំពានរង្វាន់នេះរង្វាន់នោះទិញឯងអស់ណាអស់ណៃបានជូនខ្លះវាមិនបានទី2ប្រកចំលោះអាការឆ្លោះគ្នាហ្នឹងមកពីសវឹងឯតាស្រាហ្នឹងវាប្រែមកតែក្លាហានយើងលេបទៅពីណាសវឹងពីណាកូនប្រពន្ធម៉ែក្មេកក៏វាយដែរញោមលោកសំក៏ជេរបន្តិចដែរហើយដល់ស្វាងទៅវាបាត់ទៅមនុស្សដែលឆ្លោះគ្នាកើតរោគច្រើនសពបែបសពប្រការគ្រោះថ្នាក់ចរាចរណ៍ហ្នឹងវាមកពីអីថាវាមកពីសរានឹងវាទុបស្មារតីវាមិនបានហើយមើលជាជួនយើង4 10លានអ្នកបើកណែងមកងាប់10អ្នកបាត់ហើយហើយប្រហែលឆ្នាំទៀតទៅវាអត់ខ្មែរហើយអានឹងយើងឲ្យដឹងអញ្ចឹងតែសរានឹងវាជាប្រធាននៃសេចក្តីវិនិច្ឆ័យផ្សេងផ្សេងទី3នឹងបាត់បង់កិត្តិយសហើយមើលម៉ែឪហូបស្រាច្រើនមានកូនកំមុំស្អាតប៉ុណ្ណាក៏គេអត់ចូលតដឹងដែរណាញោមហើយមានកូនកំឡោះទៅតដឹងគេក៏គេមិនយកគេខ្លាចកាត់តាមម៉ែកាត់តាមឪខ្មែរយើងតែឆ្លឹកឈើជ្រុះមិនឆ្ងាយពីគល់ឡោះញោមអាហ្នឹងបានទេយើងត្រូវប្រយ័ត្នត្រូវប្រយែងហោះទី4ហ្នឹងមិនទី3កត្តញ្ញោធ្លាក់ចុះទី4កើតរោគច្រើនមកទៅសរាហ្នឹងការមិនទាន់ចូលខ្លួនអីទេដល់តែចូលខ្លួនមែនតែនគេបបួលទៅណាខេសអេស៊ីទៅភ្លាមអើទៅឯនោះមករោងមហោស្រពមិនល្អទៅភ្លាមទៅកន្លែងលក់សម្រាប់ស្រីទេសចាចាទៅភ្លាមឯដល់ឡាមកកើតរោគអេតវាចម្លងណាចម្លងតញោមនោះមិនមែនចម្លងអាត្មាឯណាឯយើងមើលកើតទុកពេញផ្ទះសពបែបសពកាវាកើតរោគច្រើនផឹកស្រាក្រេបសូរានឹងវាប៉ះអីវាប៉ះពាល់អីក្រេបស្រាបើថ្លើមជក់បរិយមកដើមបើសួតផឹកស្រាយូរយូរធ្វើឲ្យមនុស្សឈួតជក់បារីយូរយូរធ្វើឲ្យសួតប៉ិនមេដៃញោមអាហ្នឹងសូរាវាអត់មានបានមកប្រយោជន៍អីទេប៉ិនឲ្យវាគ្រឿងញៀនមួយដែលស្របច្បាប់មកយើងចេះតែទប់ទល់គ្រឿងញៀនផ្សេងផ្សេងប៉ិនឲ្យសូរាហ្នឹងវាគ្រឿងញៀនមួយដែរព្រះលោកប្រាប់តែញៀនស្រីញៀនស្រាញៀនលបែងបើហើយមើលប៉ិនឲ្យយើងវាអត់ដឹងទៅឲ្យតម្លៃទៅអាហ្នឹងតោះឲ្យយើងឃើញចំណុចតឹងបានយើងរកសេចក្តីសុខហើយលះបង់បាបហើយទី5គឺអាប់អោនបញ្ញាអ្នកឯងចេះបានស្កូលាស៊ីបមកពីអាមេរិកកាំងប៉ុណ្ណាក៏ដោយតែសវឹងឲ្យធ្វើការអត់កើទេញោមមិនសំបីតែញោមទេសំបីតែលោកសំក៏ដោយតែទទួលទឹកសវឹងមើលតែធិរៈមួយអង្គធ្លាប់បួសដែលលោកបញ្ញត្តិនៅសូរាហ្នឹង
កាលមិនទាន់ក្រេតទឹកស្រវឹងមកគោរពព្រះថ្វាយអង្គមព្រះអង្គនៅទិសខាងណាថ្វាយអង្គមក្បាលសេរតាទៅទិសខាងណងពេលដល់ស្រវឹងមកកាលណាព្រះមកដាក់ជើងដាក់ព្រះទៀតវាប្រមាទអញ្ចឹងអញ្ចឹងហើយបានព្រះអង្គឲ្យយើងលះបង់នៅធម៌បាបទាំងឡាយ5ហើយធម៌ហ្នឹងកាលណាបើយើងលះទី1អាយុវែងមានមេត្តាលះទី2គួងវងទ្រព្យលះទី3ជុំប្តីជុំប្រពន្ធលះទី4មាត់ក្អូមបាច់ប្រើខលកែតខ្លែនឈីតអីហ្នឹងទេញោមនិយាយមួយម៉ាត់មកកូនគេស្ដាប់ហើយដល់តែយើងវាអត់មានស្មារតីខ្សោយញាតញោមខ្លះនិយាយទៅកាន់កូនកាន់ចៅមកព្រឹកគេអត់ស្ដាប់យើងសោះបើលោកច្រើនពេកណាគេស្ដាប់យើងអាហ្នឹងវាកើតរោគខ្សោយចិត្តអាទី5ហ្នឹងឯងមិនវង្វេងមិនភ័ងមិនភ័ន្ធមានស្មារតីគ្រប់គ្រាន់ដឹងខុសដឹងត្រូវដោយសារអានិសង្សមិនក្រេបទឹកស្រវឹងអាហ្នឹងធម៌ដែលយើងត្រូវលះបង់ប្រប៉ុណ្ណឹងអាមបាយទៅលើកអភិធម្មអីឲ្យវាជ្រៅទេបានតែសិល5គ្រប់គ្នាហ្នឹងវាសក់ជុំប្តីជុំប្រពន្ធមកសក់ក្នុងក្រុមគ្រួសារនាំឲ្យពុទ្ធសាសនារុងរឿងហើយបើញោមឡើងតែក្តីឡើងក៏ដាំងមានពេលណាមកធ្វើបន់មានពេលណាមកវត្តជួបតែលោកហ្នឹងដេញទៅឲ្យផុតទៅពងមកក្តៅចិត្តជាមួយប្តីផងនោះអាហ្នឹងរឿងវាអញ្ចឹងអញ្ចឹងឲ្យញាតញោមលះបង់នៅធម៌5ណាប៉ុណ្ណាទី1មិនសម្លាប់ទី2មិនលួចទ្រព្យគេដែលគេមិនបានឲ្យទី3ស្មោះត្រង់ប្តីប្រពន្ធទី4ចេះពោលពាក្យពិតហើយទី5វាចាក់ក្រេបទឹកស្រវឹងនាំឲ្យញាតញោមមានសេចក្តីសុខអាស្រ័យដោយមានសិល5សូមអនុមោទនាបានជាកើតមកជាមនុស្សផុតដីរឆានគួរប្រិតប្រានគិតប្រយោជន៍ដោយប្រយ័ត្នប្រព្រឹត្តល្អទុកបន្តកុំឲ្យបាត់ក្រែងវាខ្ចាត់ទៅឲ្យបាយស្ដាយពុំខានថ្ងៃនឹងយប់វិលទៅមុខឥតដំអង្គទោះឯអង្គគិតមិនចង់ក៏មិនបានលេបត្របាក់នៅសង្ខារជួនគ្រប់ប្រានទោះសល់ខានហើយលោះបានណាម្នាក់ឡើយបើក្តីស្លាប់យូរនឹងឆាប់គង់មកដល់មកដេចអំពុលឆ្លោះដណ្ដើមគ្នាឥតស្បើយទោះទ្រពធន់យោះអំណាចនោះក៏ដោយពេលចង់ក្រោយឲ្យសេចក្តីស្លាប់ទាំងអស់គ្នាអនុមោទនាចឹងខ្ញុំបកណាសូមបកស្រាយប្រហានប៉ុណ្ណេះមានការខ្វះកលាស់លើសលួសសម្បតិអនុគ្រោះអំពីព្រះអង្គគ្រូដើម្បីសម្រួលចាត់ចែងសម្ដែងបទធរតទៅទៀតសូមអនុមោទនាកណាសាធុសាធុអរគុណកណាគុណចាស់ព្រះមហាឡាយស្រិតបាននិមន្តចូលរួមនៅបទធរទី2វិនុទេតិត្រូវបន្ទោបងកណាធរដែលត្រូវបន្ទោបងអកុសលធម៌ដោយកាយដោយវិចិត្តដោយវិចារនឹងក៏ត្រូវលះត្រូវបន្ទោបង់នឹងកណៈគុចាបានលើកទីកាយទុច្រិតវិជ័យទុច្រិតគឺសិល5ប៉ុន្តែនៅក្នុងនៃបទធម៌ដែលត្រូវទោបង់នឹងគឺព្រះអង្គឲ្យលះនៅកាមវិតកៈការត្រេះរិះនៅក្នុងកាមកាមដែលជាហេតុនាំឲ្យជាប់ជំពាក់នៅក្នុងវត្តៈជាប់ជំពាក់នឹងរូបសម្លេងក្លិនរសផតពៈធម្មរមផ្សេងៗដែលជាគ្រឿងចម្រើននៅគ្រឿងសៅហ្មងដល់ចិត្តនឹងត្រូវលះកាមតកៈជាបាវិតកៈត្រូវលះនៅចិត្តដែលចងគំនុំជក់គុំអាឃាតជាបានអ្នកដតីខឹងស្អប់អ្នកដតីនឹងត្រូវលះថារឿងអ្នកដតីមិនមែនជារឿងដែលត្រូវស្អប់ត្រូវស្រឡាញ់ត្រូវជាបានត្រូវគុំគួនត្រូវចងអាឃាតប៉ុន្តែរឿងដែលត្រូវជាបាត្រូវសម្លាប់ត្រូវលះត្រូវដុសខាត់ហ្នឹងគឺអកុសលធម៌បាបធម៌កិលេសធម៌គឺការចងគំនុំការគុំគួននឹងឯងដែលត្រូវលះក្នុងចិត្តយើងបាបដែលជាច
ជាសត្រូវពិតរបស់យើងពេលដែលជាបាបកើតឡើងព្រោះគាត់ថាអ្នកនំធ្វើអាក្រក់ចំពោះយើងអ្នកនំធ្វើបាបយើងអ្នកនំធ្លាប់ផ្សាញ់ផ្សាយើងអ្នកនំធ្លាប់ធ្វើមិនល្អចំពោះយើងនឹកចង់ជាបាបនៃក្រោយអ្នកឯងគង់មិនរួចខ្លួនយ៉ាងនេះយ៉ាងនោះប៉ុន្តែរឿងដែលត្រូវលះត្រូវកំចាត់ចោលត្រូវលះបងនោះគឺកិលេសធម៌បាបធម៌ដែលមានក្នុងចិត្តយើងនឹងដូចជាហេតុអំឲ្យកើតទុក្ខនឹងបងថាសត្រូវពិតមិនមែនមនុស្សអ្នកដតីមិនមែនសត្វមិនមែនមនុស្សសត្រូវពិតគឺកិលេសតណ្ហាបាបធម៌នឹងដែលជាសត្រូវរបស់យើងទី3ហ្នឹងគឺវិហិង្សាវិតកត្រេះរិះការបៀតបៀនរកបជោបាយបៀតបៀនយ៉ាងនេះយ៉ាងនោះដើម្បីឲ្យគេវិនិច្ឆ័យអីយ៉ាងនោះត្រូវលះព្រោះអាហ្នឹងវាជារឿងអ្នកដតីត្រូវទទួលលំបាកពីយើងប៉ុន្តែខ្លួនយើងត្រូវកើតទុក្ខកាលណាព្យាបាទកើតឡើងវិហិង្សាវិតឹងវិតកៈនឹងកើតឡើងគឺសេចក្តីទុក្ខនោះវាក្តៅក្ហាយក្នុងខ្លួនយើងព្រោះធម៌3ហ្នឹងកាមវិតកៈជាបាទវិតកៈវិហិង្សាវិតកៈហ្នឹងគឺជាគ្រឿងដុតដូចជាភ្លើងដុតចិត្តយើងកាលណានៅក្នុងមាននៅក្នុងចិត្តយើងកាលណាអាកដភាពក្រៅក្ហាយភាពមិនសុខមិនស្រួលហ្នឹងគឺនៅក្នុងខ្លួនយើងនឹងឯងអត់មានជាមួយអ្នកដតីដែលយើងត្រង់ចង់ទៅបៀតបៀនចង់ទៅបន្ទោសចង់តបតចង់ផ្ចាញ់ចាលអីចង់ជេរចង់បន្តិចនោះទេគឺចិត្តយើងហ្នឹងដែលវាក្តៅវារោលវាវាអន្ទះអន្ទែងមិនបានសុខអញ្ចឹងបានព្រះអង្គឲ្យបន្ទោសបងចោលព្រោះអាហ្នឹងវាជាធោះក្តៅក្ហាយធ្វើឲ្យយើងរស់មិនបានសុខมันបានសុខតែมันមិនមែនអ្នកដតីមករំខានយើងมันឲ្យសុខទេប៉ុន្តែអារឿងដែលក្នុងចិត្តយើងហ្នឹងវាមិនឲ្យសុខគឺវិតកធអកុសលវិតកមិតកជាការជាបាតវិតកវិហិង្សាវិតកនឹងឯងដែលជាហេតុដុតចិត្តយើងឲ្យបាននៅសេចក្តីទុក្ខសេចក្តីកហាក្រៅកហាយអញ្ចឹងញាតិញោមពុទ្ធបរិស័ទក៏ត្រូវលះនៅអកុសលវិតកទាំង3ហ្នឹងឲ្យលះសរហើយដើម្បីលះបានក៏ត្រូវចម្រើននៅភាវនាមយៈមានការចម្រើននៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិឬចម្រើននៅកម្មដ្ឋានដើម្បីឲ្យចិត្តជាប់នៅក្នុងកុសលរឿយរឿយញាតិញោមធ្វើទានក៏នឹកលឹកទាននេះជាចាគានុសតិនឹកលឹកឃើញបុណ្យដែលបានធ្វើគ្រប់កាលមកហើយបានជាចម្រើនចិត្តនាំឲ្យរីករាយចិត្តសីលានុសតិនឹកឃើញសិលបានសមាទានហើយ10ឆ្នាំ20ឆ្នាំមកហើយសិលនឹងមិនសូវមកអីយ៉ាងណាបានរសារល្អហើយជាអ្នកមានសិលត្រេកអររីករាយជ្រះថ្លានឹងសិលនឹកលឹកឃើញសិលគុណសិលរបស់ខ្លួនទឹកចិត្តសប្បាយរីករាយមិនកើតទុកចិត្តយើងតិចញោមសូមអនុមោទនាតបទៅនៅធទី3បច្ចៈអតិណាត្រូវលះបង់នឹងធត្រូវលះបង់កណៈគុណចាស់អារងសុភីចុងក្រោយនឹងត្រូវបិចប់ប្រមោងក៏ចិត្ត10ដែរហើយណាសំគួរតាមកាលវេលាដើម្បីបានជាទីជ្រះថ្លាញាតិញោមពុទ្ធបរិស័ទជាពិសេសញោមជាម្ចាស់បុណ្យបានជ្រះថ្លារីករាយកូនចៅអីមកពីស្រុកក្រៅផងមកពេញបុណ្យជូនអ្នកមានគុណព្រះរបស់ខ្លួននឹងបានជាទីជ្រះថ្លាសប្បាយចិត្តផងជាសូមរតនានិមន្តសូមអនុមោទនាគណៈសូមនមស្ការហើយគុំព្រះអង្គគ្រូធម្មកថាកាចាគ្រូចារិកាវត្តសំពៅមាសដោយសេចក្តីគោរពជ្រះថ្លាហើយគុំលោកចាស់ធម្មកថាមួយព្រះអង្គទៀតគុណចាស់ឡាយសិរិទ្ធដែលដោយសេចក្តីជ្រះថ្លាហើយគុំទេរានុធិរៈគ្រប់ព្រះអង្គម្លានពោដល់
លោកតាលោកយាយអិសរាធិបតីសម័យម្ចាស់ដើមបន់និងឲ្យចូលរួមសំដែងពធោតេតិននិងធោដែលគូលះបង់ចឹងលោកគូណាបន្តបន្តណាបន្តបង់ក៏ណានឹងហើយញាតិញោមស្ដាប់ពធោទេសនាទៅដើម្បីបាននៅបញ្ញានឹងហើយក៏កើតឡើងនៅសទ្ធាហើយក៏ចម្រើនឡើងនៅសេចក្តីសុខនៅក្នុងផ្លូវចិត្តណធោដែលគូបន្តបំនឹងបន្តបំនឹងគឺមានន័យថាការបញ្ចេញចោលមិនកប់បីទុកនៅក្នុងខ្លួនទេនឹងតើធัวដែលគួរបញ្ចេញចោលហ្នឹងគឺសំដៅទៅលើអ្វីនឹងគឺសំដៅទៅលើអកុសលដែលមាននៅក្នុងសន្តានចិត្តនឹងដូចជាអកុសលមូលទាំង3នឹងដែលជាឫសគល់នៃបាបមានលោភៈណាមានទោសៈមានមោហៈណាមាននៅអិសាមាននៅមច្ឆរិយៈមាននៅមានះមាននៅទិដ្ឋិកណាមាននៅសារម្ភៈមាននៅសាថយៈកណានឹងជាដើមគឺជាធัวដែលយើងគួរតែបន្តបងចោលមិនគួរទុកឲ្យមាននៅក្នុងសន្តានចិត្តទេព្រោះសេចក្តីសុខរបស់សត្វលោកដែលបានបដិសន្ធិកើតមកជាមនុស្សនេះគឺមានសេចក្តីសុខពីរដែលកើតឡើងហើយសត្វលោកញាតញោមទាំងអស់គ្នានឹងទាំងបុរសទាំងស្ត្រីទាំងកុហកទាំងបព្វជិតនឹងគឺសិតសឹងតែជាអ្នកប្រាថ្នានៅសេចក្តីសុខចង់បាននៅសេចក្តីសុខនឹងតែសេចក្តីសុខនេះមិនមែនកើតឡើងសម្រាប់ញាតិញោមដែលជាពុទ្ធបរិស័ទនឹងដោយឯងទេអ្វីក៏ដោយសេចក្តីសុខនិងសេចក្តីចម្រើនមិនមែនកើតឡើងដោយឯងទេមែនកើតឡើងដោយការបន់ស្រន់មែនកើតឡើងដោយការបួងសួងអង្វរកសូមសេចក្តីសុខឡើយអានឹងដូចជារឿងសភាពមានបានអញ្ចឹងមានលុយមានកាក់ច្រើនមានឋានៈបុណ្យស័ក្តិមានគេមានឈ្មោះកិត្តិយសសុសាយអីហ្នឹងមិនជាការសុំវរកទេដូចជាមានលុយច្រើនហ្នឹងហើយញាតិញោមមានលុយច្រើនមនុស្សខ្ជិលច្រអូសមិនប្រកបកិច្ចការងារមិនប្រឹងប្រែងមិនជាយាមអាចคล้ายជាមនុស្សមានលុយច្រើនទេញោមអើយคล้ายជាមនុស្សមានលុយច្រើនទេអត់ទេ
ហើយបើមិនអត់មិនកុំអឺអើមកហ្នឹងហើយហ្នឹងគឺវាតលតែយើងនឹងឯងមានសេចក្តីជាយាមគឺមិនខ្ជិលច្រអូសហ្នឹងគឺជារឿងពិតហ្មងណារឿងហ្នឹងគឺរឿងពិតហ្មងអត់មែនជាការទេសនាជាការពោលទៅទេវាតលតែយើងនឹងឯងប្រឹងប្រែងអាហ្នឹងបានលុយកាក់ហ្នឹងឯងវាកើតមានហើយទៅជាអុកញ៉ាទៅជាសេដ្ឋីបានឋានៈបនស័កហ្នឹងក៏ចឹងដែរតែណៈបនស័កដែលយើងមានហ្នឹងក៏ត្រូវតែចម្រើននៅកិច្ចការងារហ្នឹងឯងឲ្យបានល្អហើយនឹងមានចំណេះចេះដឹងអីចឹងទៅពុះពៀក្លាហានអ្នកសពគ្រប់ទាំងអស់ទៅឋានៈបនស័កនឹងវាកើតឡើងកត្តស័ព្ទកត្តនាមដែលក្អូបសពផ្សាយទៅណានណាក៏គេទៅសើណានណាក៏គេស្គាល់ហ្នឹងក៏វាមិនមែនសូមបោបួងសួងវកពីណានណីដែរវាតើតែយើងនឹងឯងជាយាមសាងសេចក្តីល្អមាននៅសង្កហៈធួអីចឹងទៅមានមេត្តាធួអីចឹងទៅមានករណាធួចំពោះអ្នកដទៃអីចឹងទៅចឹងលោកនឹងគេមើលឃើញគេមើលឃើញថាអូបុគ្គលនេះចិត្តល្អណាស់ណ៎អើបុគ្គលនោះណែជាសប្បុរសណ៎ហ្នឹងគឺគេឲ្យតម្លៃតែចឹងទៅគេឈ្មោះកិត្តិយសនឹងឯងវាសោះផ្សាយទៅនឹងដោយសកម្មភាពរបស់យើងនឹងឯងវាសមមាត្រនឹងគ្នានឹងឯងចឹងរឿងលៀបយសទៅសើនឹងគេឈ្មោះសពគ្រប់ទាំងអស់នឹងឯងគឺមិនមែនបានដោយងាយងាយទេគឺបានដោយការប្រឹងប្រែងនឹងឯងនេះគ្រាន់តែជាសេចក្តីឧបមាឧបមាដែលខ្ញុំកដាប់មកភាពសំដែងពធួរក្នុងពេលហ្នឹងឲ្យញាតិញោមពិចារណាតើតើហេតុអ្វីបានជាយើងធ្វើកម្មវិធីបន់នីមួយនីមួយហ្នឹងតែងនិមន្តព្រះសង្ឃមកសំដែងនៅពធួរហ្នឹងពេលខ្លះទៅព្រះសង្ឃលោកសំដែងពធួរញាតិញោមមិនសូវជាយកចិត្តទុកដាក់ស្ដាប់ប្រមាណទេហ្នឹងឯងជួនកាលលោកទេសប៉ោយប៉ោយទៅញោមមិនស្ដាប់អីទេក៏ទៅជែកគ្នាប្រណាំងលោកអីចឹងទេក៏ទៅមានអីចឹងទៅហើយបើថាលោកទេសសំឡេងរៀងលឺបន្តិចអីចឹងទៅគាត់កាន់តែលឺថែមទៀតអីចឹងទៅខ្លាចចាញ់លោកអញ្ចឹងណាហ្នឹងតែចឹងលោកទេសនាទៅមិនសូវជាយកចិត្តទុកដាក់ក្នុងការស្ដាប់ពធូនឹងឲ្យក៏បញ្យលធัวនឹងរហូតអីចឹងទៅហ្នឹងហើយអញ្ចឹងបានលោកពលថាស៊ីមជូទឹកវហកគង់តេលន់មាត់ថាឆ្ងាញ់ស្ដាប់ធัวនោះវិញមិនលឺតែឆ្ងាញ់សោះចាយលុយចំដាយលុយធ្វើបន់ធ្វើទៀនមានតែភ័យខ្លាចអស់ត្រង់កន្លែងនេះកន្លែងនោះអស់ប្រមាណក៏អស់ទៅញោមហ្នឹងចាយលុយធ្វើនេះធ្វើនោះអីហ្នឹងអត់អត់ដែរបារម្ភទេចូលការ៉ាអូខេអីអត់ខ្វល់ហ្នឹងចូលម្ដង100ដុល្លារ200ដុល្លារអីហ្នឹងអស់ហើយអត់អត់មានខ្វល់ថាស្ដាយ100ដុល្លារ200ដុល្លារទេសត្វតែជុំគ្នាឡើងសបាយចង់ងាប់យកមិញណាស់បាយនឹងសบายមែនទេនៃអីអោនឹងអាការអស់នឹងទៅទៀតនោះហើយដល់ពេលធ្វើបន់ធ្វើទៀនអីក៏ញើតញើមអីចឹងទៅដូចខ្លាចតអស់ហើយនឹងសំណោះស្ដាយអលោះអាល័យអីចឹងទៅ
ឥឡូវចូលមកដល់ឯថាធัวដែលគូបន្ទោបងហ្នឹងតែខ្ញុំកណ្ដាលលើកឡើងថាឥឡូវសេចក្តីសុខហ្នឹងវាមានសុខផ្លូវកាយនិងសុខផ្លូវចិត្តហ្នឹងឯងណាសុខផ្លូវកាយគឺនៅត្រង់ដែលយើងនឹងឯងមានការរស់នៅនឹងឯងមានលុយមានកាក់បរិភោគចាយវាយអីចឹងសុបាយចឹងទៅហ្នឹងសុខផ្លូវកាយហើយហ្នឹងឯងអាហារបរិភោគអីហ្នឹងក៏ប៉និតអីចឹងទៅមានឲ្យជារស់ឆ្ងាញ់អីចឹងទៅចូលហាងអីចឹងទៅទៅបីតាតឡៃមួយចានមួយចំអែតហ្នឹង50ដុល្លារឬក៏100ដុល្លារអីហ្នឹងក៏រីករាយក៏មានលុយចាយចឹងទៅសុបាយហើយមានផាសុខភាពប្រើប្រាស់របស់អត់គីមីអីចឹងទៅទៅបីតាវាថ្លៃបន្តិចជាងណែបលែទូទៅសាដើមកោអីក៏ចំណាយទៅហើយក៏សុខភាពល្អតាមដឹងទៅប្រើប៉ះរបស់ផ្សេងផ្សេងនេះទៀតទៅក៏ប្រើរបស់ដែលមានណែ brand name អីចឹងទៅយើងថា brand ហ្នឹងទៅនើបទៅនើបអីចឹងទៅតេទៀងអីចឹងទៅអញ្ចឹងក៏សុបាយហើយផ្លូវកាយហ្នឹងក៏សុបាយហើយមានផ្ទះមានសំបែងអីមានក្រែមានពូកមានក្ដើយមានដង្ហើមម៉ាស៊ីនតិចអីចឹងទៅហ្នឹងមានសេចក្តីសុខអាសុខផ្លូវកាយហ្នឹងមានញាតមានមិត្តអីហ្នឹងប៉ុន្តែនៅសុខផ្លូវចិត្តហ្នឹងសុខផ្លូវចិត្តវាខុសអំពីសុខផ្លូវកាយណាពីព្រោះសុខផ្លូវចិត្តមិនមានផ្ទះដេកវិឡានៅមានបន្ទប់ប្រដាប់ទៅដោយសង្ហារឹមល្អល្អថ្លៃថ្លៃមានម៉ាស៊ីនត្រជាក់អីទៅនឹងសក់បានទេមានមនុស្សច្រើនអ្នកណាស់ដែលដេកនៅក្នុងវីឡាធំធំតែទៅហូរយំសម្រាប់ទឹកភ្នែកនោះក៏មានមនុស្សច្រើនអ្នកណាស់ហ្នឹងហើយមិនឲ្យទៅមានលុយដឹងទៅសក់ទេមានអ្នកខ្លះកាលដែលមិនតាន់មានលុយនឹងល្អល្អើលលើកញីឈ្មោលអីចឹងទៅទៅណាតង្គូអីចឹងទៅមានសេចក្តីសុខអីចឹងទៅជាមួយនឹងប្តីជាមួយនឹងប្រពន្ធហ្នឹងទៅបីតាដេកផ្ទះខ្ទមនានាតឫស្សីអីចឹងទៅក៏ល្អល្អើអីចឹងទៅហ្នឹងហើយនៅជាសុខចាក់ទឹកមិនលិចអីចឹងហ่ะអីដល់សត្វតែមានលុយមានកាក់ក្រៃមកវាត្រូវអីមួយយ៉ាងអីចឹងទៅបំកសលវាឈឹបអីចឹងទៅចាប់ដើមបែកគណិតដែរហ្នឹងបែកគណិតអីចឹងទៅមួយទៅលិចពីរទៅកើតអីចឹងទៅហ្នឹងអាចាប់ដើមទឹកភ្នែកទៅស្រេកទៅស្រាក់ចឹងអាហ្នឹងបើសិនជាខ្ញុំដឹងថាមានលុយមានកាក់មានទ្រព្យមានយសឋានៈបំស័កមកធ្វើឲ្យខ្ញុំកើតទុកធ្វើឲ្យខ្ញុំទឹកភ្នែកអញ្ចឹងនឹងម្លេះខ្ញុំសុខចិត្តដេកនៅលើនានាបតែ2ធ្នប់តែ4ធ្នប់ល្អជាជាងញោមអើយអ្នកដែលលើកឡើងថាមិនមែនមានលុយហើយសឹកតែសុខទេមិនមែនមានមាសមានទ្រព្យហើយសឹកតែសុខទេមកកណោកោកោកយ៉ាងមើលដែលលហេមលហាមសម្រាប់ទឹកភ្នែកនឹងព្រោះហេតុអ្វីមិនមែនព្រោះតែមានលុយមានកាក់ហើយមានសេចក្តីសុខទេព្រោះតែយើងមិនបន្តបងចៅនេះទេព្រះអង្គគ្រូដែលលើកឡើងអម្បាមិញខ្ញុំកណ្ដាទាញយកសេចក្តីនឹងមកព្រោះតែយើងនឹងឯងមិនបន្តបងចៅដល់យើងពិសាទឹកចឹងហ่ะយើងពិសាទឹកច្រើនទៅ
មួយម៉ោង2ម៉ោងមករន់ណារន់ណាហេមិនដឹងតើវាយ៉ាងម៉េចទេសត្វតែបន្តោបងវាអត់ចេញចឹងទៅគេហៅថាស្ទះឬក៏អាម៉េចគេថាតោះតោះនោមមិនញៀនយកមែនដោយវាកើតតែម៉េចតោះនោមខ្ញុំដូចជាបន្តោបងមិនចេញសោះចឹងទៅវាប៉ោងតពោះទៅវាប៉ោងតពោះនឹងទៅណាញាតិញោមណាវាកើតរោគអីមួយយ៉ាងអីចឹងទៅស្រួលដែរញាតិញោមស្រួលដែរអត់ទេនឹងអត់ស្រួលទេវាតើតែបន្តោបងចោលទៅជាប្រកដីជាធម្មតាទៅអាហ្នឹងបានវាមានសេចក្តីសុខដែលវាសណុកវានៅស្រួលអាហ្នឹងចឹងយ៉ាងណាមិញអកុសលដែលមាននៅក្នុងសន្តានចិត្តញាតិញោមហើយដូចជាលក់ដូចជាលោភៈច្រើនច្រើនលោភៈនេះនឹងលោភលន់ខ្លាំងចង់បានមិនឈប់មិនឈប់មិនគ្រប់មិនក្រន់សពគ្រប់ទាំងអស់នឹងឯងគឺប្រៀបបីដូចជាការស្ទះចឹងហ្នឹងស្ទះនៅម៉ូតស្ទះនៅលិមកអីចឹងទៅនឹងវាធ្វើឲ្យដល់នៅសេចក្តីទុក្ខវេទនាអីចឹងហ្នឹងញាតិញោមមើលញាតិញោមខ្លះនឹងមកជីវិតញាតិញោមហើយព្រោះអាស្រ័យនៃការចង់បានហួសប្រមាណពេកព្រោះអាស្រ័យនៃលោភៈដែលដេកត្រាំនៅក្នុងសន្តានចិត្តមិនបន្តបង់ចោលមិនបង្ហូរចោលមិនលះបង់ចោលចេះតែទប់ទៅនឹងឯងអស់មួយជីវិតរាំរៃហ្នឹងអត់មានរោសេចក្តីសុខនៃជីវិតហ្នឹងវាអត់មាននៅរាំរៃនឹងឯងហ្នឹងនៅរាមរៃនៅទទួលរងនៅសេចក្តីទុក្ខនឹងរហូតដល់ព្រះអង្គសម្ដែងវធថាអនុលោកោអតតោតណ្ហាទាសោនេះជាខ្ញុំកញ្ចាស់នៃខ្លួនឯងនឹងខ្ញុំកញ្ចាស់នៃតណ្ហាហ្នឹងការបំពេញនៅចំណងការបំពេញនៅមហិច្ឆតាហ្នឹងឯងក៏ក្លះអានឹងពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំតើតែដំតែគោពោបបានឈប់ទេមកអានឹងជាគិតទៅវត្តអីយាយទៅមិនបានទេព្រះអង្គឲ្យជាប់មើលផ្ទះកូនគេមិននៅគេទៅលក់ដូរអីចឹងទៅមិនបានទេនិយាយទៅវត្តអីទៅមិនបានទេជាប់មើលចៅហើយនិយាយទៅវត្តអីទៅមិនបានទេដាំបាយឲ្យកូនចឹងហ่ะវាសពគ្រប់ទាំងអស់នឹងឯងហើយដល់ចឹងទៅលវលរហូតរត់ទៅពេលធ្វើបន់ធ្វើទៀនអ្នកសាងកុសលអីហ្នឹងវាអត់មានហ្នឹងវានៅតែផ្ទុកនៅអកុសលហ្នឹងដែរវាមាននៅក្នុងសន្តានចិត្តហ្នឹងក៏វាកើតទុកកលតែវាកើតទុកហ្នឹងរហូតហ្នឹងទៅហើយញាតិញោមពុទ្ធបរិស័ទអីហ្នឹងដូចថាអាងថាលវលនេះលវលនោះអីចឹងរហូតទៅដល់មិនសូវបានបំពេញការធ្វើទានការរក្សាសីលការចម្រើនគុណធម៌ផ្សេងផ្សេងវត្តអារាមមានប្រសង់មានអីញាតិញោមមិនសូវទៅអីចឹងអាងថារវល់អញ្ចឹងញាតិញោមពេលវេលាហ្នឹងមិនយកយល់យើងទេណានឹងពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាទំពាស៊ីជីវិតរបស់យើងហ្នឹងណាអានឹងស៊ីគ្រូបគ្រូបហ្នឹងយើងអត់ដឹងទេណាមួយថ្ងៃកន្លងទៅហ្នឹងស្មានតែយើងបានអីមកមួយខែកន្លងទៅនឹងយើងបានអីមកហើយមួយឆ្នាំកន្លងទៅនឹងយើងបានអីមកយើងមានតែការអស់ទៅនៃអាយុហ្នឹងញោមអីមានតែការអស់ទៅនៃអាយុហ្នឹងឯងអត់មានចម្រើនអីដែលកើតឡើងសម្រាប់ជីវិតរបស់យើងទេអ្វីដែលយើងខំរក្សាអ្វីដែលយើងហួងហែងដូចជារឿងទ្រព្យសម្បត្តិហ្នឹងគឺជាការពិតហ្នឹងវានៅតែទ្រព្យសម្បត្តិហ្នឹងតែយើងវាទៅចោលទ្រព្យសម្បត្តិបាត់ហើយយើងនឹងទៅចោលហើយ
នឹងតើបីយើងអាឡោះអាឡៃកូនចៅប្តីប្រពន្ធភរិយាស្វាមីយ៉ាងណាក៏ដោយក៏ក៏វាយើងវាទៅចោលទាំងហើយអាឡៃប៉ណ្ណាក៏វាមិនអាចដើម្បីនៅជាមួយនឹងកូនចៅនៅជាមួយនឹងទ្រព្យសម្បត្តិបានអញ្ចឹងលោភៈនឹងឯងគឺថាជាគ្រឿងជាគ្រឿងដែលមិនស្អាតជាគ្រឿងសៅម៉ងនឹងគឺជាគ្រឿងដែលមាននៅពឹសមាននៅជាទុកដែលយើងគួរតែទំលាយចោលហ្នឹងហើយព្រះរមៀនរភិព្រះអង្គសម្ដែងអំពីលោភៈចិត្តហ្នឹងប្រៀបបីដូចជាព្រួញពឹសហ្នឹងហើយប្រៀបបីដូចជាដៃស្រួចប្រៀបបីដូចជាលំពេងដែលវាដោតជាប់នៅក្នុងបេះដូងរបស់សត្វលោកហ្នឹងឯងដែលវាដោតជាប់ដែលវាបាញ់ចំដើមទ្រូងហ្នឹងឯងគឺជាព្រួញពឹសលោភៈតោសៈក៏ដូចគ្នាមោហៈក៏ដូចគ្នាអ៊ីសាហ្នឹងក៏ដូចគ្នាគឺកប់បីបន្តបងចាលមិនកប់បីផ្ទុកនៅទេពីព្រោះជាមេរោគហ្នឹងណាអ៊ីសាហ្នឹងគឺជាមេរោគហ្នឹងមច្ឆរិយៈគឺសេចក្តីកំណាញ់ហ្នឹងគឺជាមេរោគកប់បីបន្តបងចាលញោមញោមអើយបើមិនលះបងចាលវាអត់អីទេវាគ្រាន់តែរំរាយតែប៉ុណ្្នឹងឯងវាគ្រាន់តែរីងរៃវាគ្រាន់តែការຕົកវាគ្រាន់តែឈឺសាតែប៉ុណ្្នឹងឯងអាហ្នឹងអញ្ចឹងគឺអកុសលកិលេសនិវរណធូសពគ្រប់ទាំងអស់ហ្នឹងឯងគឺកប់បីបន្តបងចាលកុំបន្សល់នៅនឹងខ្ញុំកណ្ដាអាភិបចូលរួមសម្ដែងពធដោយការពេលវេលាខ្លីមានប្រមាណប៉ុណ្ណេះខ្វះខាតអីយ៉ាងណាក៏សូមមកគេព្រះអង្គគ្រូជួយបំពេញបន្ថែមសូមអរិទ្ធនានិមົດអនុមោទនាគណៈសាធុសាធុអរគុណគណៈគុណចាស់បានបានចូលរួមបធទី3គឺបច្ចៈតេបច្ចៈតេដែលត្រូវលះបង់ណាគឺធម៌ដែលត្រូវលះបង់ហើយកណ្ដាលគុណចាស់បានលើកឡើងសពគ្រប់គោជាទីសម្រាប់ញាតិញោមបានស្ដាប់យល់ថាត្រធម៌3ដែលលើកឡើងមកភាវិតិត្រូវចម្រើនញាតិញោមបានចងចាំថាធម៌ដែលត្រូវចម្រើនតកតងឬកុសលធម៌ទាំងអស់កុសលគ្រប់យ៉ាងឲ្យតែកុសលត្រូវចម្រើនមិនត្រូវឈប់មិនត្រូវបងអង់មិនត្រូវទេគ្រប់គ្រាន់បុណ្យកុសលធ្វើប៉ុណ្ណឹងហើយសិលរសាធម៌សិល5ប៉ុណ្ណឹងហើយមិនទៅសិល8ទៀតទេគឺមិនមែនអញ្ចឹងព្រោះទានសិលភាវនាដែលត្រូវធ្វើសិល5ញាតិញោមបានរសាហើយក៏ប្រឹងចម្រើនឲ្យដល់8បានទៅ8ប្រចាំបកតិបានទៅទៅថែមបដិជាករៈបដិជាករៈបានទៅឲ្យមានបរិហារយៈទៀតទៅឲ្យចេះតែចម្រើនមិនឲ្យនៅត្រឹមហ្នឹងឲ្យចម្រើនដូចថាយើងដើរកុំឲ្យមកឈប់ត្រឹមហ្នឹងត្រូវបន្តដំណើរទៅទៀតព្រោះដំណើរញាតិញោមយើងគេទាំងអស់សត្វលោកហ្នឹងអត់មានមិនមែននៅត្រឹមហ្នឹងទេគឺដំណើរត្រូវទៅមុខទីបំផុតគោលដៅគឺព្រះនិព្វានដែលត្រូវទៅដល់អញ្ចឹងបើមិនប្រឹងចម្រើនទេគោលដៅនោះវាអត់ដល់នៅតែត្រឹមហ្នឹងដោយកណាកុនចាស់លើករឿងទុករឿងអីព្រោះយើងអត់បានចម្រើននៅកុសលអត់បានចម្រើននៅការអប់រំហ្នឹងវានៅជួបទុកជួបលំបាកជួបឈឺជួបចាស់កើតស្លាប់ឈឺចាស់ហ្នឹងវដ្តសង្សារហ្នឹងពោពេញទៅដោយសេចក្តីទុកសក់ហ្នឹងវាតិចណាស់ដោយសារយើងគេញាតិញោមអស់សម្គាល់អាចជាមួយទុកហ្នឹងសម្គាល់ទៅរឿងទុកហ្នឹងយូរទៅវាស៊ំជាមួយទុកថាហ្នឹងគឺថាសុកប៉ុន្តែវាជាទុកអត់មានអីសុកវត្តដាក់ហ្នឹងអត់មានអីសុកទេគឺជាទុក
ដូចញាតិញោមពិសាពិសាមកទេមិនតាន់ពិសាមកទេថាប្រទេសហឡាដាក់ទៅហាមាត់ជក្រុងហៀទឹកសំបោកក្តៅក្រជារត់រត់ទឹកបើថាក្មេងនឹងស្រេចអើតំមនឹងសាបជាតិមកទេប៉ុន្តែយូរយូរទៅវាស៊ំជាមួយអាមកទេវាទៅឆ្ងាញ់យូរប្រទេសឆ្ងាញ់អត់មកទេអត់បាននំបញ្ចុកអត់មកទេអត់បានថាទៅអត់ឆ្ងាញ់យូរទៅវាស៊ំទៅទៅជាឆ្ងាញ់ប៉ុន្តែវាហឹលអានោះវាហឹលនៅតែហឹលប៉ុន្តែស៊ំទៅវាទៅជាឆ្ងាញ់ដោយអ្នកហូបស្រាតើស្រាឆ្ងាញ់អត់មានអីឆ្ងាញ់ទេបើឆ្ងាញ់ហូបតែស្រាកុំហូបបាយមែនកុំហូបនំកុំហូបភេសជ្ជៈអីផ្សេងបើបាយវាមានរសជាតិឆ្ងាញ់វាមានរសជាតិឲ្យជំនួយសុខភាពជំនួយនំអត់ចំណីអីផ្សេងផ្សេងវាឲ្យមានសុខភាពមានវីតាមីនមានប្រូតេអ៊ីនអីជំនួយដល់សុខភាពអាស្រាហ្នឹងមានដាក់ទៅទៅមុខជួយកុញញ៉ៃខ្លួនត្រលស្រាសផងកុញញ៉ៃខ្លួនត្រលញាតិញោមអ្នកស្រុកហូបអាត្មាតែប្រទេសនឹងថារសជាតិមិនប៉ុន្តែដល់យូរយូរទៅវាញៀនណាញៀនទៅវាថាឆ្ងាញ់ប៉ុន្តែវាមិនឆ្ងាញ់អីវាហាងវាស្អីណាហ្នឹងអាហ្នឹងមកវាស៊ាំហើយអញ្ចឹងរឿងវត្តដាក់ដូចគ្នាសេចក្តីຕົកຕົកជាមួយខណ្ឌ5ຕົកជាមួយកើតចាស់ឈឺស្លាប់ហ្នឹងសិតតែຕົកអត់មានអីសោះប៉ុន្តែវាស៊ាំជាមួយទៅគិតថាសក់សក់ដូចថាមានទ្រពថាសក់មានទ្រពមានរបស់ច្រើនមានច្រើនຕົកកាន់តែច្រើនហើយញៀនញោមអាយើងទូលយើងយួរអីយួរមួយវាស្រាលហ្មងវាថាធ្ងន់ណាស់ល្មម12ធ្ងន់បន្តិច3ធ្ងន់បន្តិចដូចទូលញាតិញោមទូលឬរែកឬស្ពាយកាន់តែកាន់តែច្រើនកាន់តែធ្ងន់រឿងនៅក្នុងវត្តសង្សារនេះគឺច្រើនកាន់តែធ្ងន់កាន់តែទុកច្រើនមានទ្រពច្រើនទុកច្រើនបើខ្វះបញ្ញាក្នុងការគ្រប់គ្រងទ្រពកើតទុកធ្លាក់នរកព្រោះតែរឿងទ្រពសម្បត្តិកើតរឿងរ៉ាវក្នុងបច្ចុប្បន្នទៅជាប់ទោសជាប់អីព្រោះរឿងទ្រពសម្បត្តិព្រោះរឿងលុយកាក់ខ្វះបញ្ញាការគ្រប់គ្រងអញ្ចឹងតើតែមានបញ្ញាការគ្រប់គ្រងទើបវាទ្រពហ្នឹងវាមានប្រយោជន៍នាំឲ្យបានសុខມັນកើតຕົកថាកើតຕົកការថែរក្សាការហួងហៃប៉ុន្តែចេះចាយវាត្រូវតំណងទៅវាបានសេចក្តីសុខចាយវាខុសតំណងកើតទុះទៅអបាយភូមិព្រោះរឿងលបែងស្រីស្រាអីអបាយមុខទៅឬលេងលបែងចាញ់អស់វិនិច្ឆ័យទ្រពត្រូវចងកត្រូវលោតទឹកអីក៏គោក្តីព្រោះតែរឿងជាមួយទ្រពហ្នឹងហ្នឹងសត្វតែទុកហើយសេចក្តីសុខហ្នឹងគឺមានតែកុសលដែលត្រូវចម្រើនហ្នឹងត្រូវចម្រើនណាស់ត្រូវចម្រើនដើម្បីសុខសុខបច្ចុប្បន្នសុខរហូតប្រលោកទី2វិណោទេតិត្រូវលះបងអានឹងលះបងកាមតកជាបតតកវិហង្សាវិតកទី3បច្ចហតិបន្ទោទី2លះអមតោបងវិណោទេតិនឹងបន្ទោបងបន្ទោបងត្រូវបញ្ចេញចោលដោយលិមុខឬក៏នោមកាណាឈឺនោមត្រូវបន្ទោបងចោលបើបន្ទោបងវាធ្វើឲ្យស្ទះអាចពុលទឹកនោមនឹងគ្រោះថ្នាក់ត្រូវបញ្ចេញចោលលិមុខក៏ត្រូវបញ្ចេញចោលតើអត់បញ្ចេញចោលនឹងប្លាក់អស់ឡើយអានឹងត្រូវចោលដើម្បីឲ្យវាសុខដោយពាក្យខ្មែរយើងថាដោះទុកសัตว์អានោះវាកើតទុកដែរព្រោះជឿជុះជឿនោះក៏ទុកហើយអកុសលធរអកុសលវិតកហ្នឹងក៏វាដូចជាលមក់នោះវាធ្វើឲ្យក្តៅក្រហាយតែតែងបើមិនទៅបងចោលហ្នឹងត្រូវទៅបងចោលទៅបានសុខដល់ទី3បច្ចៈអតិត្រូវលះបងអាហ្នឹងលះបងចោលរិគៈទោសៈមោហៈកណ្ណកុំចាស់លើកសពគ្រប់ហើយរិគៈទោសៈមោហៈហ្នឹងវាជាធរក្តៅក្រហាយបត់រោលដល់សត្វលោកធ្វើឲ្យជាប់នៅវត្តដាក់នឹងកើតចាស់ឈឺស្លាប់ទៅទរុព្រះទេរិឆានអសុរិកាយធ្លាក់នរកអីហ្នឹងព្រោះរឿងអកុសរឿងកិលេសតណ្ហាហ្នឹងរិគៈទោសៈមោហៈហ្នឹងព្រោះតែរឿងកិលេសតណ្ហាហ្នឹងដែលវាធ្វើឲ្យកើតទុកនៅក្នុងវត្តសង្សារអញ្ចឹងត្រូវលះបានទៅបានសុខជាសូមអនុមោទនីអនុមោទនីជ្រះថ្លាការស្ដាប់ពធមកប្រមាណប៉ុណ្ណេះ
អាទីម្ចាស់ក៏សូមកម្លែប្រមូលកុសលធម៌គ្រប់យ៉ាងដែលកើតមានដោយការបំពេញបុណ្យកុសលមានកិច្ចធ្វើតាមសកលប្រតិណត្រ័យសមាទានសិលស្ដាប់ប្រសងចម្រើនប្រះប្រិតនិងស្ដាប់បទទេសនាមកបណ្ដាបណ្ដានេះកុសលធម៌ទាំងអស់នឹងក៏បានជាឧបការៈជួយត្រួតត្រងដល់ញោមហេងហើយឡាងដែលជាបឋមធានជាមេត្តាជាព្រះរបស់កូនចៅដែលកូនចៅគោរពបន់ចម្រើនបជនជូននេះក៏សូមបានសុខភាពល្អបរិបូរណ៍កុសលធម៌ជួយត្រួតត្រងបានជាសះស្បើយចាក់រោគាជាជាធិមានកម្លាំងមមមានមួមមួនជន្មាយុយឺនយូរតរៀងទៅទាំងកូនចៅប្រុសស្រីអីក៏សូមបាននៅសេចក្តីសុខដីចម្រើនញាតិញោមពុទ្ធបរិស័ទសប្បុរសញាតិកិត្តិយសក៏សូមបាននៅសេចក្តីសុខគ្រប់គ្នាកុសលធម៌គ្រប់យ៉ាងនឹងក៏បានសម្រេចដល់ពពួកញាតិដែលធ្វើមណការទៅនោះមានលោកឪពុកហេងវងហេងអ្នកម្ដាយទាស៊ីវអេងអ្នកឪពុកក្មេកលឹមហុងសៀងអ្នកម្ដាយអ៊ុយកឹមហេងអ្នកស្វាមីលឹមអ៊ុយប៊ុនអ៊ីដែលធ្វើមណការទៅមួយលើដោយញាតិផ្សេងទៀតសូមបានអនុមោទនាអនុមោទនាបានសុខចម្រើនអញ្ញងធម្មទេសនានតេតាប្រធរទេសនាសន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសូមឱកាសតែ2នាទីតាមសំណងពររបស់ម្ចាស់ដើមទៀនប្រធានដើមបនលោកចង់ឲ្យខ្ញុំកណានាងខ្ញុំសរសើរធម៌បន្តិចទៀតព្រាំងធោប្រៀបដូចជាអាញាយាយកំចាត់កេលេតណ្ណាឲ្យខ្ចីមាត់រត់សាយរត់សាត់ប្រត់ពីចិត្តសាធុសាធុព្រាំងគុណណាអើយអីលើចប់ហើយសងស្ដាយបិទវត្តព្រាំងពុទ្ធញាងសុចចរិតឲ្យចែងអណិតគិតមេត្តាមានចិត្តអភ័យ
សត្វនេះនេះហើយអំណាញនៃសត្វទីយល់ព្រាំងធម្មីពីរនឹងសូមអនុមោទនាបុណ្យសូមអនុមោទនានៅធម្មទានធម្មទានឈ្នះអស់នៅទានទាំងពួងសូមអនុមោទនា